បាទថ្ងៃទី9ក៏តែថ្ងៃចាប់ផ្ដើមទេបងប្អូនបាទចាប់ហ្នឹងហើយអញ្ចឹងបាទអរគុណបងម៉ែតន្ត្រីតែរងគ្រោះហើយបងប្អូនដល់បងប្អូនទៅព្រះអង្គកដាលលោកជាយន្តสร้างจิตจีทำไม